ខ្ញុំបានធ្វើដំណើរទៅតាមច្រកព្រែកចាក់ចូលទៅកាន់ទឹកដីវៀតណាមទៅដល់ហាទៀនហើយក៏បន្តដំណើរតាមទូកប្រហែលជាជាង1ម៉ោងហើយខ្ញុំក៏បានមកដល់កោះត្រត់ដែលជាកោះខ្មែរយ៉ាងពីមុនតែឥឡូវគេហៅថាកោះភូកុកខ្ញុំមកនេះគឺពីយប់3ថ្ងៃហើយទាំងអស់នេះគឺជាកន្លែងដែលខ្ញុំបានទៅ Thank you.